បុលាយគ្នាបាក់ចិត្តដាល់ហាស្អីទៀតណាតាមសុំស្រឡាញ់ក្រាស់ឡើង7ខែតំដាច់ចិត្តសារភាពស្នេហ៍ប្រាប់គេ7ខែអឺចង់ក្រោយគេនិយាយណោអើយជឿចិត្តដាល់ហាងាប់ហាបើអីវាចាយពេលអស់សំពឹងហើយញ៉ៃតបបានបងស្អីគេ7ថ្ងៃអើអីបុលាយព្រះមែនណូមែនព្រះតែជាអ្នកឯកទេសខាងស្នេហ៍អូបានឯងក៏និយាយឯងកងសែតផងអត់ជឿអើឥឡូវហ៊ានភ្នាល់តោះឥឡូវភ្នាល់ហ៎នោះចាំមើលមីណាគ្នាចាយពេលអត់តែ7ថ្ងៃញ៉ែតបបានហ៎ឥឡូវភ្នាល់ហ្មងតាណាចាញ់ទៅប៉ៅញ៉ាំបាយល្ងាចហាងអាថ្លៃថ្លៃអូខេអូខេនេះហើយបាទអូមីណាឈើឆាំងដល់គេយកទៅផ្ទះមែនអូចាំតុកតុកប៉ុន្តែខ្ញុំអត់តន់ទៅផ្ទះទេត្រូវតែបងភ្លើងសិនអូបងភ្លើងចាឥឡូវឲ្យចាំបងតាម Wing Money App ឲ្យលឿនណាស់អូយអរគុណណាស់អូអត់មានលុយអាប់ទេចាំថ្ងៃក្រោយមកបានណាហាខ្លាញ់ខ្ញុំរត់តាខ្លាញ់ដែរឥឡូវសុំ Facebook មួយមើលចឹងអូយលេណាស់តែបើទៅរៀនមួយគ្នាយូរហើយហើយស្គាល់អឺអីអូខេចាំចាំស្អែកចាំខ្ញុំយកទៅខាងវិញអូខេបាយបាយអេមានណាណាស់លុយសងសមវិញអូខេអូសំសៃមែងផ្ញើលុយទៅថៃអស់ហើយបើតើអូអត់អីអត់ប្រញាប់ទេចាំថ្ងៃខុសក៏បានអូតែផ្ញើលុយទៅថៃទេអូបងប្រុសខ្ញុំគាត់រៀននៅថៃហើយដាក់គាត់ឲ្យផ្ញើទៅហ្នឹងមានណាប្រើអេបបោះវិញក៏បានលក្រោយយើងផ្ញើទៅស្រុកក្រៅស្រុកថៃអីបានមកអេបហ្មងហើយចំនួនលុយក្រោម500ដុល្លារគេគិតថ្លៃសេវាទៀតអូអញ្ចឹងចាំមើលស្អែកហើយបើកើតករណីវិញមួយសិនព្រោះអីស្រួលបងថៃភ្លើងហើយផ្ញើទៅស្រុកក្រៅបានទៀតចាំបាយញ៉ាំដែរខ្ញុំនៅហ្នឹងហើយចាំបរៀនអត់កាត់ថ្លៃឯងអាព្រីព្រីចឹងចូលចិត្តអាអូខេចឹងចាំថ្ងៃស្អែកយកតាក់ញ៉ាំបានមកផងអូខេតោះឥឡូវចូលឆ្នាំហ្មងណាមកអូខេតោះចូលអេស្តមបងសើច Wing Money ដោនឡូតមកអូខេអូផែនមកជ្រើសរើសពីសាហើយ next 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 ចុចអីទូសាប់មកនេះវាយលេខកូដ6ខ្ទង់នឹងចូលមកអូខេចុច3វាយឈ្មោះមកឈ្មោះមានណាថ្ងៃខែឆ្នាំកំណើត email វាយ email ឲ្យឯងអូខេឲ្យឯង next អូខេយើងអាច order card អូមាន wing mall ទៀតអូតប៉ុណ្ណេះមិនបាច់បាក់ទេដឹកបញ្ជូនអាហារកំងអីមានមកចប់សពគ្រប់នៅក្នុងហ្នឹងហ្មងហ្នឹងហើយខ្ញុំប្រើរហូតដល់ដូចឥឡូវចឹងអូដាឲ្យស្រេចម៉ែនអូយអូដាដែរសិនណូបែខ្ញុំអូដាមីធីឲ្យហើយអូតែមិនបូឡាដឹងថាខ្ញុំជួយចិត្តញ៉ាំមីធីនិយាយដឹងមិនមីណាជួយចិត្តមនពងជួយចិត្តមជូរចិត្តជាងហើយអូខេអូខេអូខេបាយគេបាយព្រូនក្នុងខ្លួនខ្ញុំមិនមែនដល់ខ្ញុំគ្រប់សពចឹងមែនព្រូនទេតែមានណាជាមនុស្សសំខាន់ចឹងនិយាយមិនដឹងមកណាសងលុយវិញអូឆៃអូលុយមកកណោឥឡូវចេះចាំផេតាមវិញទៅវិញក៏បានដែរអូខេអូខលមកអូសងសាយអ្នកដឹងជូនគេខលមកចឹងទៅសិនណាណាអូ
ចឹងយើងអាចប្រើ Wing App នឹងបានហើយអូខេមីតើអូខេបាយមីណាឈប់ចាំតិចមកយូរហើយអូអមកយូរហើយតែចាំពេលវេលានឹងមួយសង្សារអូមិនសង្សារទេមិត្តភក្តិដែររៀនបង្កើត account Wing អូមើលជឿមើលអូរៀនគេបង្កើត account Wing ណាអញ្ចឹង account Wing បលាឯងមកចាំបាញ់ដូចអស់ហើយអូខេព្រោះអី Wing to Wing អត់អស់ថ្លៃសេវាផងអូខេនេះតែមិនបច្ច័នមែនបច្ច័នអីបច្ច័នវាឈួតបាញ់ហីអេបច្ច័នមែនច័ន្ទមែនច័ន្ទមែន Happy birthday to you Mina បងសួងយោហើយមិនមែនហ្នឹងឯងខុសខ្នាតនេះអញ្ចឹងនិយាយដឹងមិនបើ Mina មនុស្សសំខាន់របស់ខ្ញុំហ្នឹង